ไปเลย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 ไป
ยังตาชาติอำเภอเกราะแม่นยมเดินมองโดยชาติโยมการศาสนาปีพุทธแต่สมาคมบางในวงยืดต่อเนื่องผมขอพูดพอขอคบเคลื่อนจะบวยหามลูกเปียลมันยากไปจ้า
sân nhà kia và la kia một phần một phê giang ra và đòi cùng ở kia chăng dự bàn à gương lưng hái ta chung rừng mùa được hả chạy đi chạy tới chung nơi cả thư lỗ khi chọc và cam chung giang ra giang ná anh ấy cứ rừng bỏ kế bởi chọc đặt cô khiêm chôm chốt nó cô nè ta bỏ ตาเยือนมีสัมมาเทวดามีเนมนุษย์อดเนแม่นบัณฑิตมาดาเยือนเนไสติราพระปัจจุบันคือเนี่ยน่ะนี่เกี่ยวกับโยมคือยืนตกนี้ฮะได้ยืนกับยามนาตอนสร้างได้ยืนรวมๆเนี่ยต่อมาสรรพคุณแบบยา โดยจิตมาในตรงนี้ในอยากจะรวบรวมคดีใจมั่นแท้อดมีเผลอเพื่อทางสาธิตดับไปรบยุติโทษเอาเยี่ยมมูลไรจะได้ความจงดีเดรัยเดียวหลังจากจบเสร็จมันรู้หรอจะรู้หรอจะจบมาเนี่ยนะจบมาเนี่ยหรอ ยีนั่นคือรออย่างไม่ได้กลับสำหรับเกย์กับเรียมเกย์ตัวแท้เกย์อย่างไรเรื่องยังปัญหาตั้งอีบุญมากยีนหรือเรื่องต่างเนี่ยกลับจากเกย์เฮ้ยเนี่ยกลับจากเกย์นู่นบ่อนั่นรู้กันหรอไอ้ยังจังหวะมันรู้บ่อนู่นอ๋อก็อย่างหนึ่งในใจ มันแจ้สมเรียมเกมันแจ้สมรถเกมันแจ้ถือปากเกมันแจ้เอาเกมีการชื่อจับฝั่งโฮตึกเน่อ่านึกจะให้รู้หรอไอ้พวกกอดยังไงกอดโจยแจ้สมเรียมของไฮเบื่อยืดเพื่อตากอดเต้ก็ตากไปให้คนเรื่องแม่ ไอ้ช่วยยืนบ้านเลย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 ไอ้ช่วยยืนบ้านเ
មិនមែនបោកគូណាក្នុងនាមជាអ្នកនយោបាយគណៈបកនយោបាយដើម្បីដណ្ដើមអំណាចគឺអត់ត្រត្រសោះខ្ញុំដើរតាមព្រះពុទ្ធសាសនាដែលព្រះសម្មាសម្ពុទ្ធបានណែនាំខ្ញុំខ្ញុំមិនដែលធ្វើបាបខ្ញុំមិនដែលមួលក្នុងកាច់ខ្ញុំតែងតែអប់រំពជាបរិបទឲ្យស្គាល់ច្បាស់អ្វីដែលល្អអ្វីដែលល្អអ្វីដែលជានរោអ្វីដែលជាធម៌មែនគឺចាប់បានហើយអ្នកដែលគេមិនចូលចិត្តអ្វីដែលខ្ញុំអប់រំជាបរិបទឲ្យដឹងល្អដឹងគាត់អានេះគាត់អត់ចូលចិត្តទេបើជាបរិបទទាំងអស់គ្នាយល់ស្របថាអានេះល្អអានេះគាត់ចាគាត់អត់មានការធ្វើមិនចឹងព្រោះចឹងគេមិនចូលចិត្តខ្ញុំអានេះជារឿងរបស់គាត់ទាំងអស់គ្នាហើយស្លាប់ទាំងអស់គ្នាគេថាជីវិតមិនទៀងមិនស្លាប់ទៀតទៀងយើងជាស្លាប់ប៉ុន្មានទេដូច្នេះយើងកុំនឹកឃើញថាការស្លាប់ជាចំណុចមួយដែលយើងនឹកឃើញថាអូស្លាប់ទៅជាដីទៅជាផែនអស់មានជីវិតតទៅទៀតហើយកុំគិតមិនចឹងអូហើយដូច្នេះខ្ញុំសូមជម្រាបអ្វីដែលយើងខំកសាងអ្វីដែលយើងខំទៅសំពន់អ្វីដែលយើងខំធ្វើអំពើល្អគឺទាំងអស់នឹងហើយហាក់ដូចជាខ្មែរយើងទាំងអស់គ្នាដែលកាន់ប្រពន្ធសាសនាដូចជាកំពុងសាងសង់
អំពើល្អអ្វីមួយសម្រាប់ដល់ហើយអារម្មណ៍របស់យើងដំណឹងរបស់យើងទៅអនាគតទៅទៀតផងដែរកុំភ្លេចអស់ហើយកុំងាយណាយើងរូបបដិមាមានអ្នកខ្លះមិនឃើញដល់រូបបដិមាថ្មតាស៊ីម៉ងតាបាន់តាឯងមិនមែនទីណាដែលមានរូបបដិមាទីនោះគឺមានបរមីកោបាត់បរមីអាយ៉ៃទៅលើអ្នកកសាងរូបបដិមានោះយកបងឡានឯងមួយមួយដែរដែរដែលមានរូបបដិមាខ្លះមានសាក់សាក់ហើយរូបបដិមាខ្លះអត់មានរត់អីទេហ៎អាយ៉ៃទៅលើកសាងបើអ្នកកសាងនឹងគាត់និយាយចិត្តធម៌គាត់និយាយបំណងល្អដើម្បីកសាងរូបបដិមានោះសម្រាប់ជាមនុស្សណែនាំមនុស្សយើងឲ្យស្គាល់អំពីខុសត្រូវបំផាត់មុនមានបរិបីមែនតើចូលព្រះចៅចូលរូបបដិមាសម្រាប់បំផាត់បំលំមកតែជាមរតកនេះលោកមួយដែលអត់មានតម្លៃហើយអរិយបតារូបបដិមាដើម្បីខុសពូតបំលំការចេះដឹងរបស់ជាប្រដៅអាមរុណនឹងដល់រូបព្រះអរុយយាយមានម្ដាយមានឪពុកក៏មកពីលោកយាយលោកយាយមានកូនមានចៅតែទួតតែលួតតែលាអញ្ចឹងលោកយាយហើយអ្នកណាក៏ស្រឡាញ់គ្រួសារអ្នកណាក៏ស្រឡាញ់កូនចៅដែរប៉ុន្តែមិនទាន់សប់គ្រប់ទេស្រឡាញ់មិនទាន់សប់គ្រប់ទេបើយើងស្រឡាញ់ប្រកបហើយយើងមានការពារដូចខ្ញុំស្រឡាញ់ជាតិខ្ញុំខ្ញុំស្រឡាញ់ជាតិបរិខ្មែរខ្ញុំមានការពារខ្ញុំការពារចិត្តសេរីភាពខ្ញុំមើលការខុសត្រូវបើមានបញ្ហាខ្ញុំធ្វើអន្តរាគមន៍ប៉ិនមិនមែនខ្ញុំយកក្បတ်យកផៅទៅកាប់ចាក់ទេខ្ញុំលីស្ដាប់លីធေါ်ទៅធ្វើអន្តរាគមន៍ដើម្បីជួយសង្គ្រោះប្រជាពលរដ្ឋខ្មែរយល់ទេហើយដើម្បីជួយគាត់ជាល្អយើងជាអ្នកល្អទៅជាស្ដាប់ទៅដល់អាអ្នកល្អអាគូហើយដែរតែខ្ញុំជឿគាត់អ្វីដែលខ្ញុំធ្វើមិនមែនសម្រាប់ខ្លួនខ្ញុំណាខ្ញុំធ្វើសម្រាប់ជាពលរដ្ឋបើខ្ញុំមានជោគជ័យក៏មានឈ្មោះមួយដែលដាក់ជឿបងប្អូនខ្មែរក៏ដូចជាកូនចៅខ្មែរឲ្យធ្វើតាមខ្ញុំតទៅទៀតមានតែប៉ុណ្ណឹងដូចជាអំពើល្អត្រូវតែយើងធ្វើហើយអ្វីដែលខ្ញុំចង់បានលើសពីអំពើល្អគឺការរួមរស់នេះតែមិនមែនលោកគ្រូទេលោកដៃលោកទៀតចែកលើនេះទេខ្ញុំចង់ឡើងរួមរស់គ្នាដើម្បីការពារដីប្រយោជន៍សង្គមជាពិសេសយើងសង្កត់បូជារហូតដល់ជីវិតដើម្បីកសាងអនាគតសម្រាប់កូនចៅខ្មែរទៅថ្ងៃមុខលោកនេះខ្ញុំមកយកទៅពីយើងខ្ញុំចង់បានអីចង់បានអីប៉ុន្តែបើតើខ្ញុំចង់ទៅពីឈៀងខ្ញុំចង់ទៅវត្តហើយនឹងចាំវត្តតើខ្ញុំបានទូលអីខ្លះចំពោះជាតិខ្មែរកូនចៅខ្មែរទឹកដីខ្មែរយល់ណាយើងអត់ធ្វើអីដែលចាំស្លាប់អរុយទៅចុះអាណាមកទៅអញងហើយអញរួចខ្លួនអត់រួចខ្លួនទេមិនចាំថាអត់រួចខ្លួនយើងមកថារួចខ្លួនប៉ុន្តែអ្វីដែលយើងបកកែកូនយើងកូនយើងបកកូនរបស់គេតែជាចៅយើងតែយើងបកកែគេតែយើងមានយកចិត្តទុកដាក់នឹងអនាគតរបស់កូនចៅយើងដែលយើងបង្កើតមកណាហើយបើយើងដូចស្ដាប់ដូចប្រឡោះអញ
em khang tập cục bạch giang mà anh ngồi tới anh ngồi luôn con chạy anh nhô kia cục chông tới à na thơ ba cục chông tới vừa xa chỉ dân kết thực điểm đi chồng số có tiêu như là đó tiêu như còn bài tận khó đành kết thực điểm lúc mình phải từ quạt đi mình mới từ quạt bàn con đi ហើយដែលលោកយាយធ្វើប៉ុនបានប៉ុនជើងយាយឬធ្វើអ្វីព្រោះលោកយាយឃើញមនុស្សមួយអត់តែលោកយាយយកបាយទៅជូនមនុស្សនោះមនុស្សនោះមានបាយទទួលទានគាត់ប្របាយចិត្តគាត់ខ្លាំងប៉ុនលោកយាយបានប៉ុនតែសម្រាប់មនុស្សនឹងមួយដែលលោកយាយជួយមើលលោកយាយជួយបោះស្រាយបញ្ហាមនុស្សណាមួយទៀតលោកយាយបានសម្រេចជំនួយតែជាបរិមួយដែលលោកយាយបានជួយដោះស្រាយបញ្ហារបស់មនុស្សនោះបើសិនជាលោកយាយចង់បានប៉ុនជើងជាងគេហើយលោកយាយបង្រឹងបានឲ្យជួយជាតិជាតិទាំងណាជឿទាំងអស់គ្នាបើយើងជួយជាតិយើងទាំងអស់គ្នាកូនចៅយើងទាំងអស់គ្នាអត់មានដីនៅទេបើកសិលយើងការពារជាតិកូនចៅយើងនឹងមានដីនៅហើយដូចនេះអ្វីដែលលោកយាយបងប្អូនខ្មែរទាំងអស់ដែលដឹងខុសដឹងត្រូវដឹងល្អដឹងអាក្រក់ ចង់បានប៉ុនមិនចង់បានបាបចង់ឡើងខាងសួរមិនចង់ចង់នៅរួចហើយដឹងថាអ្វីដែលយើងត្រូវធ្វើបានតែឡើងខាងសួរមិនមែនយើងដើរសម្លាប់គេដើរផុតដើរផុតគេដើរគម្រាមគេមានលុយមានសាក់មានរបស់របរសម្បត្តិយ៉ាងមិនមែនរបស់របរទាំងអស់នឹង អាចដង្ហែយើងទៅអនាគតជាតិបានទេអរយុទ្ធដូច្នេះបើសិនជាយើងបដិញ្ញាចិត្តជួយជាតិទោះជាយើងឆ្លាក់យ៉ាងណាក៏ដោយផលបុណ្យដែលលោកយាយខំកសាងឆន្ទៈរបស់លោកយាយពុទ្ធបរិស័ទដែលបានបដិញ្ញាចិត្តថានឹងជួយជាតិអញសហអញ ទាំងនោះហើយដែលជាទ្រព្យសម្បត្តិរបស់លោកយាយទៅអនាគតពីព្រោះកូនលោកយាយមានដីនៅចៅលោកយាយមានដីនៅអ្វីដែលគេសប្បាយក៏ដោយសារលោកយាយហើយដូច្នេះកូនលោកយាយនឹងឈឺណាស់អត់ចេះអស់ទេដូច្នេះហើយបានចង់បដិញ្ញាចិត្តបង្កើតសមាគមអ្នកប្រជាធិបតេយ្យ นี่คือไอ้ยังไงฮะยังไงเนี่ยยังไม่ถามมุกนะคือพวกเจ้ามันเป็นมุกสิคือจงโยสมาคมเนี่ยประเทศไทยตั้งเลือกขบาร์ทวงมุกได้ทำไมคือพวกสมาคมเนี่ยประเทศไทยดำนางเกียรติขมา ดำนางศึกษาธรรมะให้ดำนางอนาคตสำหรับคนเจ้าขึ้นมาเรื่องหน้าได้ยินตัดเจ็บโยมหัวหมอกแปะหรือขบาวคือเหมือนเหมือนมุ้งที่คือสมาคมเนี่ยประเทศไทยบางประเทศค่ะยืนยันโยสมาคมเนี่ยประเทศไทยมาได้เรื่องขบาวยืนยันตัดเจ็บ ตกแก้ปูเยี่ยมดีวัดตกเอาเยี่ยมรอดจนเข้าเยี่ยมแต่ไม่เยี่ยมเท่าไรเทียบหาเรื่องบางเรื่องไม่จบเลย